custom lenyar grup ane ngajurin super ban kepung tantan kap sektor bakrok kang ya pas susiri ini ya ban dari bini bak ngai ti dap rampai bak hai tulah sekali pon pon bakrok kang ini kepung itu dap na bak tu pelan jeli pun dok nong aku jemput pon boy sekat top cawti baik kan pun senjai dari jadi dok baik kumpul ni pon tek bak tam pok pon bini so ramen bak dan pon bak tong nong kang itu ban bak kumpul kang dan layak kut tak jarak cawm boy ដែលរត់យន្តដាក់តៃបានបុកម៉ូតូបណ្ដាលឲ្យឲ្យក្មេងប្រុសម្នាក់ស្លាប់បាក់បាត់បង់ជីវិតដល់ភ្លាមៗដល់ជីវិតទីតាំងរាយការណ៍ផងដែរឥឡូវគឺក្រុមការងារកំពុងធ្វើដំណើរបាត់ទៅទីតាំងដែលករណីគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យបាក់ក្មេងប្រុសម្នាក់គឺបានស្លាប់បាក់បាត់បង់ជីវិតដល់ភ្លាមៗនៅក្នុងទីតាំងបាត់នៃរាយការណ៍ហ្នឹងក៏ទីតាំងរាយការណ៍ហ្នឹងស្ថិតតាមបន្តផ្លូវជាតិលេខ4ដល់ក្នុងភ
បាទនេះគឺឆ្លងត្រង់ការងារកំពង់តែបាទព្យាយាមមកធ្វើដំណើរបាទទៅទីតាំងនៃកន្លែងកាហែកលើដែលករណីចរាចរណ៍បាទបណ្ដាលឲ្យស្លាប់បាទបាត់បង់ជីវិតបាទព្រៀមព្រៀមអានៅនឹងកន្លែងផងដែរព្រៀមទៅបាទ នៅមុខខែគូវ៉ាន់បាទប្រហែលនេះគឺជាបទពិសោធន៍រួមក្នុងការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅតាមបណ្ដោយផ្លូវឆ្ពោះទៅករណីបាទគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តនិងម៉ូតូបាទបណ្ដាលឲ្យក្មេងបាទម្នាក់គឺបានស្លាប់បាទបាត់បង់ជីវិតបាទព្រៀមព្រៀមទៅតាមកន្លែងបាទកើតហេតុទាំងអស់ហើយតែទីតាំង បាទនៃកន្លែងកើតហេតុនោះគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិ1នៅទល់មុខផ្សារជុំពូវ៉ាន់នៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្នុងការងារដែលបាទព្យាយាមមកធ្វើដំណើរបាទតាមម៉ូតូបាទឆ្ពោះទៅបាទទីតាំងនៃកន្លែងដែលកើតហេតុផ្ទាល់តែបងប្រិមត្តសូមមេត្តាខន្តិណាបៃតបង បាទលោកក្រុមការងារកំពុងតែព្យាយាមបាទព្រឹងកំពុងតែព្យាយាមបាទធ្វើដំណើរទៅកន្លែងទីតាំងការថែរកការរបស់ខ្ញុំក្នុងចលាចរជួយរៀបរៀងរថយន្តនឹងម៉ូតូបណ្ដាលឲ្យជាក្នុងខាងបាទស្លាប់បាទបាត់បង់ជីវិតបាទគឺក្មេងប្រុសម្នាក់ដែលធ្វើដំណើរតាមម៉ូតូជាមួយនឹងម្ដាយបាទគឺមិនម្ដាយបានស្លាប់បាទ ក្មេងម្នាក់យុវជនប្រាំ6ឆ្នាំទេបាទនៅនឹងទីតាំងនៃកន្លែងកើតហេតុនៅក្នុងបាទព័ត៌មានបាទថតទីតាំងការងារទទួលបានឬសូថាបុកជាមួយនឹងរថយន្តទឹកដីបាទមិនដឹងគឺបានបុកជាមួយនឹងរថយន្តទឹកដីគណៈពេលដែលជនរងគ្រោះបាទរួមទាំងម្ដាយកំពុងតែបាទធ្វើដំណើរបាទកំពុងតែធ្វើដំណើរទៅតាម បាទដល់ផ្លូវជាលេខ4ខាងលើនឹងតែម្ដងបាទព្រឹកឡើងក្រុមការងារកំពុងតែបាទព្យាយាមបាទធ្វើដំណើរទៅកន្លែងទីតាំងបាទកន្លែងកើតហេតុផ្ទាល់បាទគឺទីតាំងផ្សារចំពោះវ៉ាន់នៅក្នុងសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទ បាទប្រិមិត្តគឺបញ្ជាក់គឺករណីដែលក្រុមការងារដើរឈ្មោះបាទទៅកន្លែងកើតហេតុហ្នឹងគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តនិងម៉ូតូបណ្ដាលឲ្យបាទភាគីខាងម៉ូតូដែលជាក្មេងម្នាក់ហ្នឹងគឺបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីធ្វើដំណើរជាមួយនឹងម្ដាយបាទនៅតាមបណ្ដោយផ្លូវជាតិលេខ បាទ4ខាងលើហ្នឹងដែរបាទប្រិមិត្តបាទណាពេលនេះក្រុមការងារកំពុងតែព្យាយាមបាទក្រុមការងារកំពុងតែព្យាយាមមកធ្វើដំណើរបាទឈ្មោះទៅបាទទីតាំងបាទនៃកន្លែងកើតហេតុនេះហើយបាទ
បាទប្រិមត្តគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទរាទីតាំងកន្លែងកើតហេតុនោះគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4បាទនៅមុខផ្សារចម្ពោះវត្តកាត់ចំចៅទី3បាទគឺបណ្ដាលឲ្យក្មេងម្នាក់គឺស្លាប់បាទបាត់បង់ជីវិតនៅកន្លែងនេះក្រុមការងារកំពុងតែព្យាយាមបាទធ្វើដំណើរបាទចម្ពោះទៅបាទនៅកន្លែងនៃកើតហេតុផ្ទាល់ឡើងតែម្ដងបាទប្រិមត្ត សូមជម្រាបលាបតោះព្រមសូមជម្រាបលាបតោះផងកាលពេលនេះក្រុមការងារកំពុងព្យាយាមបាទធ្វើដំណើរបាទចំពោះទៅបាទកន្លែងការដ្ឋានកន្លែងហើយបាទសូមជម្រាបលាបតោះផងកាលពេលនេះក្រុមការងារកំពុងតែបាទព្យាយាមបាទធ្វើដំណើរទៅកន្លែងទីតាំង បាទតែកន្លែងទីតាំងនេះសំសាយពួនទីតាំងកន្លែងទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺជាបកករណីក្នុងថ្នាក់ចរាចរណ៍បាទករណីក្នុងថ្នាក់ចរាចរណ៍បាទតែបកកលឲ្យរថយន្តបាទរថយន្តបាទបកបាទជួយទៅមកទៅបាទហើយធ្វើដំណើរទី3នាក់បាទនៅបណ្ដាយមួយនឹងកូនពីរនាក់បាទនេះគឺជាព័ត៌មានបាទធំនៅក្នុងការងារទទួលបាន ขณะนี้คือจุดรองครัวคือบ้านของจำนองใบหน้าคือมีมันเนี่ยคือบ้านสลับบาดบาดบ้องชีวิตบาดเดินทางไกลในการตัวนั้นไม่ได้เป็นเราก็พบกับการเตรียมการเต้นบาดเดินทางใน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 การเต้
lại cái hai đó mà con tới mình tới cái chỗ đó thôi mà chỗ đó thôi. Ba, bây giờ tôi công cái nghiệp phụ gặp chia diêm, bà thưa đầm na, bà tư cái lại này, bà cái hai cái lứa đó, bà là sao đây mình ca có xe ra chó, bà được công cái nghiệp đó là xa chúng ta. បាទគឺបានអស្លាប់បាទប្រិមត្តគឺបានស្លាប់បាទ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 បា
này có thay ra cho đảm bản nào ơi bà cư chuyện kì cho mình lan pha bọn này pha bọn pha bọn bọn khởi mấy ô trên côn lẽ tớ bò cái ba được không mày bao cái lan tăng khỏi cân mỏ ô lan khỏi cân mỏ bọn này cầm gì côn nó khỏi sấy bọn buồn chán thôi mới bọn này thôi mà buồn chán mới ô là nó pháo bốc rồi ba công tác nghiên cứu cần này được dùng và va chế bật nào là ba chỉ thô bật thô đúa bật nào mày đã trộn phóng con lan sạp kiếm tiền thì tám xu xu bằng bước và còn ta được lấy bà phim mắt em ở phở miền bắc thon ở trong càng như được tôi bán lưu số tha đột chun bằng co cứ quạt bạn bao vá chén khi nếp đi mất đấy cứ quạt bao vá chén khi nếp bà bao vá chén sắp tay một tẹt bạn đai chẳng côn và tô đi bạn đai một tô đuối bạn đuối đâu có sắp tay tiệt bà tiệt chun đông cứ là bạn sắp bạn bao vẫn tiệt cho con lan bạn đai con lan cứ cân bà sắp
បាទរៀបរៀបតាមតាមប្រិមត្តកាន់ស្នាប់រៀបរៀបតាមដល់បាទក្រសួងចូលរួមបាទរំលែកទូរកម្មក្រមបាទដល់ក្រុមគ្រួសារសាញ្ញាសំប្រិមត្តណាសូមមកចូលរួមបាទរំលែកទុកបាទដល់ក្រមក្រមដល់ក្រុមការងារនិសិដ្ឋផងហើយនេះគឺជាបាទទិដ្ឋភាពបាទរួមដែលក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅចំណុចបាទទីតាំងនៃកន្លែងកើតហេតុហ្នឹងគឺនៅតាមបន្តផ្លូវជាលេខ 4 គុំចម្ពោះ 1 1នៃការចរចាទី 3 ខាងព្រោះតាមទីប្រិមត្តបាទ
ប្រមាណអាចជួយទៅតែ9ឆ្នាំទេបាទត្រូវបានរត់យន្តបាទគឺបានបើកវ៉ាចេងវ៉ាចេងនឹងស្ដារតែបន្តិចដៃចង្កូតបាទគាត់បាទប្រហែលគឺតិចដៃចង្កូតគាត់បាទបណ្ដាដួលបាទប្រហែលគឺដួលដួលក៏ខ្ទាតបាទកូនរបស់គាត់នឹងគឺចូលក្រុមកងរយន្តផ្នែកខាងក្រោយបណ្ដាកិនបាទបណ្ដាកិនមួយស្លាប់បាទព្រៀងៗផងដែរបាទប្រហែល បាទប្រហែលនេះគឺជាបទពិភពរួមក្នុងក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទដែលទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាមបណ្ដាផ្លូវជាតិលេខ4បាទគឺករណីរថយន្តបាទវ៉ាចេងបាទវ៉ាចេងក៏ស្ថិតនៅតាមបណ្ដាផ្លូវជាតិលេខ4កំពុងធ្វើការផ្សាយបន្តផ្ទាល់បាទដែលទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាមបណ្ដាផ្លូវជាតិលេខ4មុខ ផ្សារចំពោះវ៉ាន់នៅក្នុងបាទសង្កាត់ចំចៅទី3បាទខណ្ឌពោធិ៍សែនជ័យបាទរៀបទទួលពេញតតដល់ប្រិមត្តនេះហើយក៏សូមចូលរួមបាទរំលែកទូរកក្រុមគ្រួសារតាញ្ញាសាផងអាជាស្ថាប័នក្រុមការងារបានប្រាប់ជួយរូបភាពបាទពាក្យបាទដើម្បីបាទជួយប្រិមត្តទស្សនាបានទេក្រុមការងារបានតាមប្រាប់ជួយរូបភាពបាទពីចម្ងាយដើម្បីជួយប្រិមត្តទស្សនាបាទប្រិមត្តបាទក៏សូមចូលរួមបាទរំលែកទូរកក្រុមគ្រួសារតាញ្ញាសាផងប្រិមត្តបាទ បាទព្រមរសូមមកចូលរួមអរំលែកទុកបាទដល់ក្រុមគ្រួសារសាច់ញាតិសពផងតោះនេះគឺម្ដាយនៃសពគាត់កំពុងតែបាក់អបបាក់កូនជាប់តែបងកំពុងតែសំណោះបាទមនុស្សក៏ស្មានដល់តែកូនទៅទៅបាជីម៉ូតូជាមួយគាត់បាទនិយាយជាមួយគាត់ថាស្ដាប់តែបណ្ដាលឲ្យរថយន្តបាទគៀគៀតាក់ដៃចង្កូតដួលបោកក្បាលខ្ទាតកូនចូលខាងក្រោមកង់រថយន្តផ្នែកខាងក្រោយបណ្ដាលកិនបាទស្លាប់បាទភ្លាមភ្លាមបាទតែម្ដងព្រមនេះហើយក៏សូមចូលរួមអរំលែកទុកក្រុមគ
ដល់ប្រិមត្តគឺនៅខាងដល់ហើយពិសេសបាទរយន្តធុនធំបាទចូលចិត្តបើកវ៉ាចេញបាទបើកវ៉ាចេញមានគ្រប់បាទមានគ្រប់ចិត្តអ្នកជិះម៉ូតូអ្នកបើកឡានធ្វើទេប្រិមត្តគឺអត់ទេបាទគាត់បើកយកតែមួយឆ្នាំដៃរបស់គាត់បាទអ្នកណាយ៉ាងម៉េចក៏យ៉ាងម៉េចទៅនេះគឺហ្នឹងគឺបាទទិដ្ឋភាពបាទជាក់ស្ដែងបាទគឺជាទិដ្ឋភាពជាក់ស្ដែងនៃក្រុមការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់បាទនៅទីតាំងកន្លែងកើតហ្នឹងតែម្ដងគឺស្ថិតនៅតាមបណ្ដោយបាទប្រិមត្តចាំតិចជាស្ដែងក្រុមការងារនឹងធ្វើការដាក់យករូបភាពបាទស្លាកលេខបាទម៉ូតូបាទស្លាកលេខម៉ូតូរបស់ជនរងគ្រោះបាទគឺដែលជាម្ដាយដែលគាត់បានដឹកកូនចំនួន2នាក់ស្រាប់តែរយន្តធុនធំបាទធុនធំគឺបាទធុនធំគាត់ឆ្លងបាទបើកវ៉ាចេញបាទប្រិមត្តគឺស្លាកលេខម៉ូតូរបស់គាត់នេះបាទគឺបាទខ្ញុំពេញប្រិមត្តបាទបាទពីម្ល៉េះនេះគឺបាទឪពុករបស់គាត់បានមកដល់ទីតាំងនៅកន្លែងកើតហេតុហ្នឹងហើយក៏កំពុងតែបាទគឺបាទគាត់កំពុងតែមានទុកបាយយ៉ាងទំនួតមកទៅបាទដែលបាទពីម្ល៉េះនេះបាទហើយក៏បាទគឺក្រុមការងារបាទគឺបាទពិបាកនឹងការធ្វើការថារិបាយបាទដោយសារតែគឺឃើញនៅទស្សនវិជ្ជាជាក់ស្ដែងពេកនេះគឺឃើញទស្សនវិជ្ជាបាទនៅនឹងគឺបាទពិបាកនឹងអត្ថរិបាយមិនតែប្រិមត្តសូមមេត្តាខន្តីដល់ពេលទៅផងបាទបាទ
បាទសូមជួបបងអ្នកជាមកដែលបងខមមិនជាមិញបាទសូមជួបបងបាទហើយបងជួបជ័យគ្រប់ភារកិច្ចបាទអរគុណណាបងដែលបងខមមិនជាមិញបាទបាទបាទមកជាមិញទៅអរគុណណាបងបាទ បាទបងកំមិនជីមិញគឺបងបាទល្អបងជីបានល្អតែបងអាចបានមើលចំណងជើងដែលក្រុមការងារបានដាក់បាទជាចំណងជើងនៅផ្នែកខាងលើបាទបាទប្រិមត្តឥឡូវនេះគឺបាទគឺបាទកំពុងបង្កការផ្សះផ្សាខ្លាំងមែនទែនបាទនៅចំណុចអតីតតាំងកន្លែងហ្នឹងស្ថិតតាមរដ្ឋបាលជាតិលេខ 4 នៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលបាទរថយន្តបាទបើកវ៉ាជែងហើយក៏បាទបើកវ៉ាជែងបាទហើយក៏បាទមកចាក់ដៃកំពូតបាទបណ្ដាលដួលនិងទៀតបាទកោរបស់គាត់បាទចូលទៅក្រុមកងរថយន្តបាទបណ្ដាលកាន់ស្លាប់ភ្លាមភ្លាមចំនួនម្នាក់ហ្នឹងដែរគឺកាន់ស្លាប់ភ្លាមភ្លាម បាទចំនួនម្នាក់ផងដែរបាទហើយនេះគឺជាចំណាយរថយន្តបាទគឺរថយន្តបង្កគឺខលអំប្រែទូរយន្តបង្កគឺតាមភពព័ត៌មានខតបានខតបានដល់ចំណុចស្តុបបំបែកបាទចំពោះវត្តបាទស្តុបបំបែកអាផ្លុំហាងថៃឆាឆ្នះផងដែរប្រិមត្តគឺខតបានប្រិមត្តណាខតបានទាំងតែកង់រថយន្តនិងទាំងអ្នកបើកទាំងរថយន្តបាទគឺខតបានទាំងបាទគឺបាទខតបានទាំងតកង់ខតបានទាំងរថយន្តប្រិមត្តបាទខតបានទាំងពីរទាំងដល់បាទប្រិមត្ត បាទឥឡូវនេះគឺតកង់មកត្រូវបានកម្លាំងសមត្ថកិច្ចគាត់យកទៅបាទប៉ោះនគរបាលដើម្បីបាទឃាត់ខ្លួនពលរដ្ឋកោបាលសិនបាទប្រិមត្តបាទដោយសារនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលបណ្ដាលឲ្យក្មេងម្នាក់គឺស្លាប់បាទបាត់បង់ជីវិតបាទភ្លាមៗបាទដែលទីតាំងនៃកន្លែងកើតហេតុហ្នឹងគឺស្ថិតតាមរដ្ឋបាលជាតិលេខ 4នៅភូមិបាទចំពោះវ៉នបាទនៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញគឺ
បាទលាបលាមតែតាមរៀបការឆ្លាប់លាបលាមតែម្ដងដើម្បីការឆ្លាប់លាបលាមតែម្ដងហើយនេះគឺជាបាទនេះគឺជាបាទទិដ្ឋភាពរួមក្នុងការងារកំពុងធ្វើការបាទផ្សាយបន្តផ្ទាល់អរព្រះសូមមេត្តាខន្តីនៅពេលទៅផងគឺក្រុមការងារបានត្រូវតាត់យករូបភាពបាទពីចម្ងាយដើម្បីជួបប្រិមត្តទស្សនាបាទព្រះណាបាទបាទគឺរថយន្តនឹងគឺតាមភពព័ត៌មានគឺចាប់បានបាទនេះគឺខតបានទាំងតកង់ខតបានទាំងបារយុនបាទខតបានទាំងពីរតែម្ដងព្រះមិនខតបានទាំងពីរតែម្ដងបាទ
បាទនៅកន្លែងអាកាសហេតុខាងលើគឺថានៅមុខផ្សារចម្ពោះបានចំតែម្ដងនៅក្នុងក្នុងសង្កាត់ចំចៅទី3ខណ្ឌកោសែនជ័យរាជធានីភ្នំពេញបាទគឺករណីរថយន្តបាទធុនធំបើកវ៉ាជែងដោយមានក៏រូបអ្នកជិះម៉ូតូអ្នកជិះកង់បាទអ្នកថ្មើរជើងទេគឺគាត់មិនគិតទេគាត់គិតតែគាត់មិនឆ្នះដៃអាចតាឡាម៉ាស៊ីនធំគាត់បើកជាន់មានបណ្ណៃបាទវ៉ាជែងបណ្ដាលឲ្យបុកម៉ូតូខ្ទាតតាក់ដៃគាត់ខ្ទាតដួលលើបាទគឺខ្ទាតជន់ក្ន
តដែលគាត់ដែលជាតកងដែលបង្កហ្នឹងតើគាត់មានអារម្មណ៍បែបណាបាទតើគាត់មានអារម្មណ៍បែបណាបាទគាត់ទើបតែអាយុ9ឆ្នាំប្រហែលគឺពេញស្រឡាញ់បាទទើបតែអាយុ9ឆ្នាំធ្វើដំណើរជាមួយម្ដាយដែលជិះម៉ូតូបានមួយគ្រឿងគ្នាបាទ3នាក់ក្មេងគាត់របស់គាត់2នាក់ផងដែររួមតែគាត់3នាក់ឲ្យសំណាងហ្នឹងបាទនេះគឺជាជាសារនៃសូមមេត្តាកាន់តែណាបើទៅបាទនេះគឺបាទគឺជាបាទសូមមេត្តាកាន់តែណាបើទៅនេះគឺខ្ទាតចូលក្រុមកងរយន្តតែម្នាក់បាទចាំបងបាទបងអាចខ្ទាតចូលក្រុមកងយន្តទាំង2នាក់កូនក៏3នាក់ធ្វើយ៉ាងម៉េចទៅបាទគឺតាក់ដៃចង្កូតបាទគឺខ្ទាតបាទខ្ទាតដៃចង្កូតដួលបណ្ដាកូនគឺខ្ទាតចូលខាងក្រុមកងរយន្តបណ្ដាគ្រូយន្តគឺកិនបាទយ៉ាងពេញចំហឹងបាទកិនយ៉ាងពេញចំហឹងបាទកាត់យ៉ាងពេញចំហឹងបណ្ដាលឲ្យស្លាប់បាទភ្លាមតែម្ដងបាទប្រិមិត្តបាទគឺតកង់ចាប់បានរថយន្តក៏ចាប់បានដែរបាទគឺចាប់បានទាំងពីរបាទហើយឥឡូវគឺយកតកង់ទៅរក្សាទុកបាទនៅខត់ខ្លួននៅប៉ុស្តិ៍នគរបាលបណ្ដោះអាសន្នសិនបាទប្រិមិត្តរងចាំមកកម្លាំងជំនាញគាត់មកខត់បាទទាំងរថយន្តទាំងតកង់យកទៅបាទបន្តទេទីផងដែរបាទប្រិមិត្តបាទហើយនេះគឺជាទិដ្ឋភាពរួមក្នុងការងារបាទកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទទីតាំងស្ថិតនៅមុខសាជពូវ័នបពុំជពូវ័ន1សង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តាមដងបាទប្រិមិត្តនេះបាទបាទនេះគឺកំពុងបង្កការផ្ទាក់ផ្ទាល់ខ្លាំងមែនទែនបាទនៅនឹងទីតាំងបាទនៃបាទកន្លែងសង្កាត់ផ្ទាល់តាមបាទប្រិមិត្តនេះគឺកំពុងបង្កការផ្ទាក់ផ្ទាល់ខ្លាំងមែនទែនបាទនេះបាទ
ឡានទៅបានហើយគូដៅនោះឡានគេដែរហើយឡានដៃគូដៅបាទបាទបាទប៉ាព្រិមិតគឺរយន្តតែចាប់បានបើគឺខត់បានតែរយន្តទាំងតកង់ដែលនៅគូដៅខាងសម្បត្តិកិច្ចចរាចរណ៍ដែលនៅចំណុចបាទបាទគឺខត់បានព្រិមិតគឺរយន្តខត់បានទាំងរយន្តទាំងតកង់បាទគឺសម្បត្តិគឺការខត់បានឥឡូវនេះគឺតកង់ត្រូវបានយកទៅរសាទុកខត់ព្រមដល់អសន់នៅប៉ុស្តិ៍នគរបាលរដ្ឋបាលចំចាទី 3 បាទគឺរយន្តប៉ាព្រិមិតគឺរយន្តខត់បានបាទគឺខត់បានដល់ចំណុចគោដៅចរាចរណ៍នៅចំណុចស្តុបបាទនៅចំណុចស្តុបបំបាយចម្ពោះវត្តបាទស្តុបចំណុចចម្ពោះវត្តប៉ាព្រិមិតនៅឆ្ងាយពីទីនេះប្រហែលជាបាទ 200 ម៉ែត្របាទព្រិមិតគឺ 200 ម៉ែត្របាទបាទនេះគឺជាបាទទិដ្ឋភាពរួមនៅក្រុមការងារបាទគឺជាទិដ្ឋភាពរួមនៅក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅចំណុចទីតាំងហ្នឹងបាទ បាទបាទព្រិមិតបាទគឺទីតាំងត្រូវតាមរដ្ឋសភាជាតិ 4មុខឆាក 9 ក្នុងសង្កាត់ចោមចៅទី 3ខណ្ឌពោធិ៍សែនជ័យបាទគឺជាករណីរថយន្តអត់ធន់ធំបាទរថយន្តអត់ធន់ធំគឺគាត់បានបើកមិនប្រណីវ៉ាជែងបាទបើកមិនប្រណីវ៉ាជែងបាទវ៉ាជែងបណ្ដាលឲ្យមកបាទវ៉ាជែងបណ្ដាមកទាក់ដៃចំពោះបន្ទោដែលបើកបរិស្រីម្នាក់រួមទាំងកូនពីរនាក់នេះបណ្ដាលកូនក៏ម្នាក់ដួលបាទខ្ទាតបាទរឹកដួលខ្ទាតបាទចូលខាងក្រោមនឹងកង់រ
បាទសូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទសូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូមមកចូលរួមរំលែកទុកដល់ក្រុមការងារផងដែរណាបាទបាទក៏សូម
ដល់ពេលឡើងរឡូវដោយសារតែបារុយគឺរជនឆ្ងាយពីទីនេះពេលព្រឹកគឺរជនឆ្ងាយពីទីនោះគឺជាទីនោះឋានឆ្ងាយបាទយើងត្រង់កាងារវាបានតែធ្វើការទៅទូរទស្សន៍ពីមិនដល់បាទបាទដោយសារតែគឺនៅទីតាំងបាទគឺម្នាក់ប្រហែលគឺស្លាប់ម្នាក់បាទគឺស្លាប់ដល់គឺជាក្មេងអាយុទើបតែ 9គឺបាទគឺជួបគ្រូអកសលបណ្ដាលឲ្យជន់ក្នុងគ្រោះបាទគឺអាយុតែ 9 ឆ្នាំគឺបានស្លាប់បាទបាត់បង់ជីវិតព្រមទាំងម្ដងបាទព្រមឡើយគឺក្រុមការងារហ៊ានចូលគៀកទេណាហើយខាងសមាជិកក៏កំពុងតែធ្វើការសួរនាំបាទការសមាជិកជំនាញចរាចរណ៍ក៏ធ្វើការកំពុងតែសួរនាំបាទទៅលើជន់ក្រោះតែជាម្ដាយបាទតែជាម្ដាយជន់ក្រោះផងដែរព្រមណាបាទបាទគឺទីតាំងស្ថិតនៅបាទមុខផ្សារចម្ពោះវត្តបាទស្ថិតនៅភូមិចម្ពោះវត្ត 1សង្កាត់ចំចាទ
ហើយតកងក៏ខាត់បាននេះគ្នាឡើងនេះគឺសម្រាប់គេគាត់យកនាំយកតកង ហើយតកងក៏ខាត់បាននេះគ្នាឡើងនេះគឺសម្រាប់គេគាត់យកនាំយកតកងដែលជាអ្នកបង្កហ្នឹងដែលបើកយន្តវ៉ាជែងមកគ្នាបណៃបាទបណ្ដាលមកប៉ះចង្កូតបាទម៉ូតូដួលខ្ទាតចូលក្រុមកង់រីនេះបើគឺខាត់បានប្រហែលខាត់បានហើយបាទមិនដឹងថាមុខគាត់កាយចិត្តកុំគាត់ស្លូតបែបនេះបាទដែលគាត់បើកតែគ្មានមើលម៉ូតូមិនស្អាងតែគាត់ភេរយន្តធុនធំបាទបើកគ្មានការបាទយកយល់បាទបាទសង្ស័យដែលឃើញម៉ូតូស្មានតែបាទស្មានដល់អ្វីបាទ បាទប្រិមត្តនេះគឺជាទិដ្ឋភាពរួមក្នុងការងារពង្រឹងការផ្សាយបន្តផ្ទាល់បាទនៅនទីតាំងនៃកន្លែងកើតហេតុនៅមុខផ្សារចម្ពូវ័នភូមិចម្ពូវ័នមួយសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទដែលរថយន្តបង្កប់ដឹកដីបាទពេលយន្តដឹកដីបើកបើកវ៉ាជែកគ្មានគោរពបាទ
អ្នកដែលជិះម៉ូតូបាទសង្ស័យគាត់មើលមិនឃើញទេគាត់បាទមិនទុកក្នុងចិត្តគាត់ទេបាទប៉ះសាច់ញាតិគាត់មិនដឹងគាត់ឈឺចាប់អីទេបាទគាត់ចេះឈឺចាប់អត់ទេបាទគាត់ចេះឈឺចាប់អត់ទេបាទបាទគាត់ចេះឈឺចាប់អត់ទេបាទរីមិតបាទគឺឲ្យជន់គ្រោះទៅអាយុតែ9ឆ្នាំបាទម្ដាយឪពុកកំពុងតែស្រឡាញ់បាទឥឡូវគឺបានស្លាប់បាទបាត់បង់ជីវិតបាត់ទៅហើយដោយសារតែគាត់រថយន្តហ្នឹងគឺវ៉ាមកតាក់ទៅដៃអង្គរម៉ូតូដួលខ្ទាតបាទចូលក្រុមកងរថយន្តផ្នែកខាងក្រោយបណ្ដាស្លាប់បាទបាត់បង់ជីវិតបាត់ទៅហើយបាទបាទគេសាយពីមិត្តគឺក្រុមការងារបានផ្ដិតយករូបភាពដៃសតបាទជួយមកទស្សនាបានទេក្រុមការងារបានតាមផ្ដិតយករូបភាពបាទពីចម្ងាយបាទជួយប្រិយមិត្តទស្សនាដើម្បីផ្ដល់ជាព័ត៌មានបាទទៀតបាទបាទរំបាទសួស្តីបងចង់ហេតុអីមិនមើលមុខក្រោយចាប់បានផ្ទះ100ដៃរាប់យកតែមួយបានហើយបាទមួយប្រាប់ឲ្យវាចាំថាផ្លូវរត់ធ្វើសម្រាប់ជីមានគេមានយើងបានបងបានហ្នឹងបងបាទបាទបងបាទជីវិតកូនគេកូនយើងស្រឡាញ់ដូចគ្នាបាទជីវិតប៉ុន្តែសង្ស័យអ្នកបើនឹងគាត់មិនបាទចេះស្រឡាញ់ក្រុមគាត់ថាគាត់មិនចេះស្រឡាញ់កូនទេបាទទើបគាត់បើក៏មិនមើលម៉ូតូមើលសោះបាទហើយវាជែងចំណុចខ្លួនហ្នឹងគឺបាទមានការរៀងឲ្យចៀតផងដែរបាទថាតែនៅខាងមុខតាហើយប្រភេទរថយន្តគឺសូមបញ្ជាក់គឺជារថយន្តដឹកដីបាទតាមព័ត៌មានក្រុមការងារទទួលបានគឺរឿងប្រភេទរថយន្តបែនដឹកដីបាទបែនដឹកដីប្រភេទគឺបែនដឹកដីបាទគឺគាត់បើកបាទគឺបាទនៅនេះគឺបាទគឺសូមចូលរួមបាទរំលែកជុំបងសូមមេត្តាខន្តីនៅអភ័យទោសព្រះសូមមេត្តាខន្តីនៅអភ័យទោសផងបាទរសារក្រុមការងារបានផ្ដិតយករូបភាពបាទគៀកនៃសពក៏ដូចជាបាទបានទេបាទប្រិមិត្តបាទកំពុងបង្កការចាប់ដើរខ្លាំងមែនតើនៅចំណុចទីតាំងបាទនៃកន្លែងកាហេតាំងបាទគឺបានចាប់បានក្នុងឡានចាប់បានបាទចាប់បានទាំងឡានចាប់បានទាំងតៃកង់បាទគឺរថយន្តបែកទឹកដីនេះគឺបែកទឹកដីបាទបាទអរគុណបងប្អូនទាំងអស់គ្នាបាទអរគុណបាទអរគុណបាទនេះគឺជួងគ្រោះបាទនេះគឺសូមចូលរួមអនុញ្ញាតទុកបាទដល់ក្រុមគ្រួសារសាច់ញាតិសពបាទសូមចូលរួមបាទរំលែកទុកដល់ក្រុមគ្រួសារសាច់ញាតិសពផងបើនេះគាត់បានស្លាប់បាទបាត់បង់ជីវិតបាត់ទៅហើយបាទប្រិមត្តឪពុកណាបាទអាយអត់ហើយបាទប្រិមត្តនេះគឺជាបទធិរភាពរួមនៃក្រុមការងារកំពុងសិក្សាបផ្សាយបន្តផ្ទាល់បាទនៅជុំវិញមកទីតាំងនៃកន្លែងកាហែតាមដងកំពុងបង្កកម្មចាប់អើខ្លាំងមែនទែនបាទនៅចំណុចខាងមុខបាទនៅផ្សារចំពោះវត្តដែលស្ថិតនៅភូមិចំពោះវត្ត1សង្កាត់ចំចៅទី3បាទខណ្ឌពោធិ៍សែនជ័យបាទរាជរិទ្ធិនេះផងដែរបាទប្រិមត្តបាទប្រិមត្តនេះគឺរថយន្តបាទបង្កបាទត្រូវបានអាសមត្ថកិច្ចគាត់ធ្វើការខាត់ខួនបានហើយគាត់បានទាំងរថយន្តគាត់បានទាំងអ្នកបើកបរបាទគឺយកទៅផ្នែកជំនាញបាទគឺយកទៅរសាខាត់ខួនបាទយកទៅរសាទុកនៅប៉ុស្តិ៍បាទកោបាសិនបាទមុននឹងបកគលជួបផ្នែកជំនាញបាទនេះមុននឹងបកគលជួបផ្នែកជំនាញបាបាទកំពុងបង្កកម្មចាប់ដើរខ្លាំងមែនទែនកំពុងបង្កកម្មចាប់ដើរខ្លាំងមែនទែនបាទនៅចំណុចទីតាំងបាទនៃកន្លែងដែលកាត់ហេតុផ្ទាល់គឺស្ថិតនៅខាងមុខផ្សារចម្ពោះវ័នទៅស្ថិតនៅខាងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទព្រមមែនបាទគឺឡើងគឺបាទក៏សូមចូលរួមមករំលែកទុកផងបាទគឺករណីគាត់ថាចរាចររវាងរថយន្តដឹកដី
bác va chơi mà đá mặt chạy đây cô mặt tôi có phi mà đá đây bác mấy pro mà nét đã thưa đầm đá cho mưa mặt đá cứ đua tiết cho con rồi dốn tôi dốn cân bác mặt đá slap bác tiêm tiêm bóng đá tiêm mất bác ប្រិមត្តនេះគឺជាទិដ្ឋភាពរួមនៅក្រុមការងារកំពង់សង្កាត់តាមបន្តផ្ទាល់បាទជួនប្រិមត្តបាទទស្សនាបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទដែលបណ្ដាលឲ្យបាទគឺបាទបណ្ដាលឲ្យក្មេងប្រុសម្នាក់អាយុទៅតែ9ឆ្នាំបាទខ្ទាតចូលក្រុមកង់រថយន្តត្រូវយន្តកិនបាទបណ្ដាលឲ្យស្លាប់បាទបាត់បង់ជីវិតភ្លាមភ្លាមបាទតែម្ដងនៅទីតាំងត្រូវតាមរដ្ឋបាលជិលីបួននៅភូមិចម្ពូវ៉ាន់1សង្កាត់ចំចាទី3ខណ្ឌពោធិ៍
ហើយគឺជាបន្ទិលភាពរួមក្នុងការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទជួបប្រិមត្តទស្សនាបាទទីតាំងស្ថិតនៅបាទនៅតាមរដ្ឋប្រជាលេខ4បាទនៅក្នុងសង្កាត់ចំចៅទី3ខណ្ឌកូសែនជ័យបាទរាជធានីភ្នំពេញបាទប្រិមត្តនេះបាទគឺករណីគ្រោះចរាចរណ៍ដែលបណ្ដាលឲ្យក្មេងបាទប្រុសម្នាក់យុវជនទៅតែ9ឆ្នាំទេគឺបានស្លាប់បាទបាត់បង់ជីវិតបន្ទាប់ពីរថយន្តដឹកដីគឺបានបើកវ៉ាជែងបាទបើកវ៉ាជែង បាទគៀម៉ូតូបាទគៀម៉ូតូបណ្ដាលឲ្យដួលហើយបាទដួលខ្ទាតបាទខ្ទាតជួនរងគ្រោះរៃក្មេងប្រុសអាយុទៅ9ឆ្នាំហ្នឹងចូលទៅខាងក្រោមកង់រថយន្តត្រូវយន្តឲ្យកិនបណ្ដាស្លាប់បាទបាត់បង់ជីវិតផងដែរប្រិមត្តបាទ បាទព្រឹកគឺករណីកន្លងចរាចរណ៍បាទដែលរថយន្តនឹងដឹកដីវ៉ាជែងបាទវ៉ាជែងនោះគឺបណ្ដាលឲ្យវ៉ាជែងមកតាក់ដៃចង្កូតម៉ូតូបាទស្កប់ពីមកគ្រឿងខាងលើហ្នឹងបណ្ដាដួលដួលក៏ជួងគ្រោះខ្ទាតបាទចូលដល់ខាងក្រោមកង់រថយន្តបាទបណ្ដាលឲ្យរថយន្តគឺកិនស្លាប់បាទព្រមព្រៀងតាមព្រឹកហ្នឹងកិនស្លាប់ព្រមព្រៀងទាំងឡង បាទជួងជួនមកកបាទនឹងរយយន្តក៏ធ្វើការខាត់បានផងដែរប្រហែលក៏ធ្វើការខាត់បានផងដែរបាទ
បានគឺជាបន្តពីព្រមក្នុងការងារកំពុងធ្វើការផ្សាយបន្តបច្ចុប្បន្នមិនទស្សនាបាទនៅវេលាបាទព្រឹកបាទថ្ងៃទី12ម៉ោងជាតែមួយម៉ោងហ្នឹងបាទគឺនៅវេលាម៉ោង12និង5នាទីបាទថ្ងៃទី18ខែតុលាបាទឆ្នាំ2024បាទដែលទីតាំងលក្ខណៈគឺស្ថិតតាមរដ្ឋរជិលលេខ4បាទនៅក្នុងបពុញពូវត្តមួយសកាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យ បាទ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 
ទីចិត្តទីឆ្ងាយបាទទាំងតើតំណតអស់គ្នាដល់ពេលនេះខ្ញុំបាទបាទវាសនាក៏សូមបញ្ចប់បណ្ណការឡាយបាទត្រឹមតែប៉ុណ្ណេះហើយមានការថារំលាយលោកខាត់បាទត្រង់ណាបាទសូមមេត្តាខន្តិនរបស់អង្គទៅផងដល់ពេលនេះក្រុមការងារក៏សូមអរគុណច្រើននិងសូមបញ្ចប់បណ្ណការឡាយត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលាបាទក្តាមមែនទែនសូមជម្រាបសួរ Terima kasih telah menonton!